ះវិហារវត្តដំរីសស្ថិតក្នុងឃុំកោះជុំស្រុកកណ្ដៀងដែលទើបស្ថាបនារួចបានធ្វើពិធីកាត់ឫសសីមាសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2019ក្រោមវត្តមានលោកខុយរីដាអភិបាលរងខេត្តនិងលោកស្រីតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ក្នុងឱកាសនោះក៏មានការចូលរួមពីបណ្ដាមន្ត្រីក្នុងខេត្តមន្ត្រីសាលាស្រុកកណ្ដៀងអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋយ៉ាងច្រើនកកកលោកឆៃគឹមងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងបានជម្រាបជូនថាវត្តដំរីសនេះបានកកើតឡើងនៅឆ្នាំ1932ដែលកាលនោះសម្បូរទៅដោយព្រៃឈើធំធំនិងវងដំរីជាច្រើនក្បាលរស់នៅក្នុងចំណោមវងដំរីទាំងនោះមានដំរីមួយក្បាលសម្បុរសហើយធំជាងគេត្រូវបានអ្នកស្រុកតាក់យកទៅថ្វាយស្ដេចក្រោយមកអ្នកស្រុកបានមករស់នៅបានបង្កើតជាភូមិមួយមានឈ្មោះថាភូមិដំរីសនិងវត្តដំរីសរហូតមកដល់ពេលបច្ចុប្បន្ននេះវត្តដំរីសក៏ត្រូវពួកពលពតបំផ្លាញគ្មានសល់ដោយវត្តដតីទៀតដែរប៉ុន្តែក្រោយថ្ងៃរំដោះ7មករា1979ទើបចាប់ផ្ដើមកសាងឡើងវិញលោកឆៃគឹមងបានឲ្យដឹងថានៅឆ្នាំ1988បានជួសជុលព្រះវិហារឈើមួយកុដិ2ស្រះទឹក1និងសាលាឆាន់មួយខ្នងចាប់ពីឆ្នាំ2004មកកសាងជាបន្តបន្ទាប់ដូចជាកុដិថ្ម1ខ្លោងទ្វារស្រះទឹក1ផ្លូវចូលវត្តបង្គោលភ្លើងនិងព្រះវិហារដែលធ្វើពិធីកាត់ឫសសីមានៅថ្ងៃនេះស្រាប់ព្រះវិហារនេះមានទំហំខឿនក្រោមបណ្ដោយប្រវែង42ម៉ែត្រក្បៀ50ទទឹង25ម៉ែត្រក្បៀ50កម្ពស់16ម៉ែត្រក្បៀ50ចាប់ផ្ដើមកសាងនៅឆ្នាំ2011ដោយចំណាយអស់ថវិកាសរុប183,748 ដុល្លារសហរដ្ឋអាមេរិកលោកខុយរីដាបានថ្លែងកោតសរសើរចំពោះព្រះសង្ឃគណៈកម្មការអាចារ្យនិងពុទ្ធបរិស័ទចំណុះជើងវត្តដំរីសទាំងអស់ដែលបានរួមគ្នានិងគៀងគករោសប្បុរសជនមកកសាងបាននៅព្រះវិហារដ៏ធំស្ងឹមស្កៃនេះឡើងសម្រាប់ជាទីគោរពសក្ការៈនិងជាគរុភ័ណ្ឌតម្កល់ទុកក្នុងវិស័យព្រះពុទ្ធសាសនាព្រះវិហារនីមួយនីមួយបើព្រះចៅអធិការមិនមានជំហររឹងមាំហើយពុទ្ធបរិស័ទមិនមានជំនឿទេនោះគឺមិនអាចកាត់ឡើងបានឡើយដោយសារតែឪពុកនិងបងប្អូនសាច់ញាតិព្រមទាំងប្រជាជនមួយចំនួនត្រូវពួកពលពតសម្លាប់នៅទីនេះលោកខុយរីដាក៏បានឧទ្ទិសកុសលផលបុណ្យដែលកើតចេញពីបុណ្យបញ្ចុះខណ្ឌសីមាព្រះវិហារវត្តដំរីសនេះជូនទៅដល់ពួកគាត់ផងដែរលោកមានប្រសាសន៍ថាដោយសាររាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនកើតចេញពីវណ្ណៈកសិករទើបយើងរស់បានដោយស្មារតីគ្នាដូចសពថ្ងៃនេះលោកសូមឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់ក្រុមគ្រួសារកុំប្រព្រឹត្តអំពើហិង្សាក្នុងគ្រួសារបញ្ជូនកូនទៅរៀនឲ្យបានគ្រប់គ្នាអប់រំពួកគេកុំឲ្យជក់គ្រឿងញៀននិងកុំធ្វើអ្វីដែលសង្គមស្អប់ខ្ពើមជាមួយគ្នានោះលោកបានលើកឡើងនៅសមិទ្ធផលធំៗ ដែលកើតមានក្នុងទឹកដីខេត្តពោធិ៍សាត់ដូចជាផ្លូវជាតិលេខ55ពីទីរួមខេត្តរហូតដល់ព្រំដែនកម្ពុជាថៃប្រព័ន្ធធារាសាស្ត្រនិងផ្លូវជាតិលេខ5ដែលកំពុងស្ថាបនាសពថ្ងៃនេះជាដើមអ្វីដែលកើតឡើងនេះគឺដោយសារប្រទេសជាតិមានសុខសន្តិភាពដូច្នេះសូមបងប្អូនជួយថែរក្សាសន្តិភាពនេះឲ្យបានគង់វង្សជារៀងរហូតកុំជឿតាមការញុះញង់របស់ក្រុមមួយក្តាប់តូចដែលតែងតែប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ក្នុងឱកាសនោះលោកខុយរីដាបានប្រគេនថវិកាចំនួន1,600,000ចូលរួមកសាងវត្តដំរីសព្រមទាំងបានធ្វើពិធីកាត់ខ្សែបូនិងកាត់ឫសសីមាសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការចាប់ពីពេលនេះតទៅ